អាណិតគ្នាខ្លាំងណាស់ស្ត្រីមានផ្ទៃពោះជិតគ្រប់ខែម្នាក់ត្រូវរថយន្តបុករួចរត់គេចខ្លួនបាត់កំពុងតែជួបការលំបាកខ្វះខាតថវិកាយ៉ាងខ្លាំងសម្រាប់ការព្យាបាលនិងសម្រាប់ការឆ្លងទន្លេបាយុនតាមរយៈគណៈនៃ Facebook Page ផ្លូវការរបស់លោកផៃវណ្ណៈបានធ្វើការបង្ហោះឲ្យដឹងថាដោយប្អូនស្រីខ្វះខាតថវិកាសម្រាប់ព្យាបាលរបួសនិងសម្រាប់ឆ្លងទន្លេខ្ញុំបាទសូមឧបត្ថម្ភថវិកាចំនួន2លានរៀលអង្ករ50គីឡូក្រាមមី2កេសត្រីខ20កំប៉ុងទឹកត្រី6ដបទឹកស៊ីអ៊ូ6ដបអាវរងាចំនួន5ម៉ាស់ចំនួន200ជែល5ដបអាកុល5ដបប្អូនស្រីមនស្រីអូនអាយុ26ឆ្នាំមានផ្ទៃពោះជិតគ្រប់ខែនិងប្តីត្រូវបានរថយន្ត Pick up Ford ពណ៌សពាក់ស្លាកលេខភ្នំពេញ 2BJ2235 បើកទៅលើកំណត់ផ្លូវជាតិលេខ31ស្រុកបន្ទាយមាសកាលពីល្ងាចថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2020ហើយបានរត់គេចខ្លួនបាត់បន្សល់ទុកតែស្លាកលេខនៅនឹងកន្លែងកើតហេតុតាមការបង្ហាញអត្តសញ្ញាណរបស់ម្ចាស់រថយន្តគឺជាក្រុមហ៊ុន BSP Finance អាស័យដ្ឋានផ្ទះលេខ160មហាវិថីព្រះមនីវង្សកែងផ្លូវ278ភូមិ4សង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរាជធានីភ្នំពេញពាក់ព័ន្ធនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះសូមសមត្ថកិច្ចនគរបាលខេត្តកំពតមេត្តាជួយស្រាវជ្រាវរកជនបង្កមកទទួលទោសទៅតាមផ្លូវច្បាប់ចំណែកឯអាអ្នកបើករថយន្តវិញក៏ធ្វើចរិតថោកទាបពេកគួរតែចេញមកទទួលខុសត្រូវសងសំណងរជនរងគ្រោះផងអាងប់បាទបងប្អូនមានបំណងចង់ជួយទៅនឹងគាត់សូមទំនាក់ទំនងទៅឪពុកគាត់ផ្ទាល់តាមរយៈលេខទូរស័ព្ទ095 338 4869គាត់រស់នៅក្នុងភូមិស្រែត្រែងឃុំវត្តអង្គខាងជើងស្រុកបន្ទាយមាសខេត្តកំពតមកចៅដេតិឆានណៅភកវៈតោសាវៈកសង្ឃោយីតាសាយីណាបុកគេហ่าមានទទួលខុសត្រូវហើយអាចគេបុកឯងណាមួយវិញហើយអនុ